បងប្អូននោះនេះយើងថ្ងៃនេះយើងចាប់ផ្ដើមកម្មវិធីថ្នាក់ទី12ណាតោះណាហើយយើងចាប់ពីពេលនេះតទៅទាំងអស់គ្នាលោកសុំបញ្ជាក់តិចនៅថ្នាក់កម្មវិធីថ្នាក់ទី12នេះប្រឡងបាឌុបរូបវិទ្យាយើងរៀន3ជំពូកធំធំបាទណាជំពូកទី1គឺគ្រូក៏សុំបញ្ជាក់ឡើងវិញជំពូកទី1គឺតាក់ម៉ូឌីណាមិកតាក់ម៉ូបកប្រែកម្ដៅយើងសិក្សាពីចលនាកម្ដៅឬចរន្តនៃកម្ដៅដោយគិតពីបបហេតុធ្វើឲ្យមានកម្ដៅនឹងតោះណាសិក្សាពីតាក់ម៉ូឌីណាមិកតាក់ម៉ូកម្ដៅណាបាទណាហើយក្នុងតាក់ម៉ូឌីណាមិកលោកសុំបញ្ជាក់មាន3មេរៀនធំធំគឺមេរៀនទី1គឺទ្រឹស្ដីស៊ីនេទិកនៃអ៊ូស្មានសិក្សាពីចលនាអ៊ូស្មានហ្នឹងឯងបាទហើយសិក្សាចលនារបស់អ៊ូស្មានវាតកតងជាមួយសីតនភាពចាំបាទយើងហៅតាក់ម៉ូឌីណាមិកហ្នឹងឯងបាទណាអញ្ចឹងនឹងមេរៀនទី1ហើយបន្ទាប់មកមេរៀនទី2គឺច្បាប់ទី1តាក់ម៉ូឌីណាមិកមេរៀនទី2ណាច្បាប់ទី1តាក់ម៉ូឌីណាមិករឿងនេះស្មុគស្មាញតិចដែរបន្ទាប់មកមេរៀនទី3គឺម៉ាស៊ីនណាម៉ាស៊ីនតោះណាហើយចម្ពោះទី2លោកសុំបញ្ជាក់ចម្ពោះទី2វាមានតែ2មេរៀននេះប៉ុន្តែលោកគ្រូទៅបង្រៀនយើងថែម2មេរៀនឡើង4មេរៀនរំលឹកយើងពីថ្នាក់ទី11ឡើងវិញតោះណាលោកគ្រូទៅបង្រៀន4មេរៀនអញ្ចឹងចម្ពោះទី2ក្នុងកម្មវិធីក្រសួងតែ2មេរៀននេះលោកគ្រូបង្រៀន4មេរៀនតោះណាអញ្ចឹងចម្ពោះទី2គឺរលកបាទរលកលោកគ្រូនឹងបង្រៀនយើងបន្ថែមពីទី11មកវិញហើយបន្ទាប់មកចម្ពោះទី3គឺអគ្គិសនីនិងម៉ាញេទិកឬយើងហៅអេឡិចត្រូម៉ាញេទិកយល់ទេអេឡិចត្រូមានន័យស្មើពាក្យអគ្គិសនីហ្នឹងឯងអេឡិចត្រូអេឡិចត្រិកអេឡិចត្រូនិកនឹងខ្សែវាម៉ាញេទិកបកប្រែចេញហៅម៉ាញេទិកដដែលអគ្គិសនីនឹងម៉ាញេទិកអគ្គិសនីម៉ាញេទិកមាន4មេរៀនណា4មេរៀនធំធំបាទអញ្ចឹងគ្រូសុំបញ្ជាក់ពួកយើងត្រូវត្រៀមខ្លួនរៀបចំខ្លួនយើងដំណើរផ្លូវយើងវែងឆ្ងាយណាប៉ុន្តែវាក៏មិនជារឿងមួយដែលយើងត្រូវរៀនមួយថ្ងៃរៀនមួយឆ្នាំមានរៀនច្រើនវែងឆ្ងាយណាប៉ុន្តែមិនមែនរៀនមួយថ្ងៃរៀនមួយឆ្នាំអញ្ចឹងគ្រូសុំបញ្ជាក់ពួកយើងផ្ដាំចាគឺថាអ្នកនេះត្រូវនៅក្នុងថ្នាក់គឺត្រូវគ្រប់មុខវិជ្ជាទាំងអស់យើងត្រូវប្រកែកស្ដាប់ឲ្យយល់ទៅគិតយល់ហើយយ៉ាងម៉េចក៏យល់តែបើមិនយល់សួរភ្លាមបាទសួរយល់លេហើយបានយើងកត់ត្រាតាមក្រោយអញ្ចឹងស្ដាប់គិតបើមានបញ្ហាសួរហើយកត់សម្រាប់យកទៅមើលយកទៅផ្ទះវិញយើងត្រូវរៀនមានកន្លែងខ្លះបងប្អូននៅក្មេងៗត្រូវចេះបន្តិចខ្ញុំគិតក្មេងៗដែលចេះបន្តិចដូចជាទ្រឹស្ដីបត់ដូចជាស្អីចេះបន្តិចល្អណាបកែបន្តិចចេះបន្តិចបន្តិចអញ្ចឹងមកយើងត្រូវទៀមទាកែសមាធិបន្តិចពេលរៀនហ្នឹងគឺយកចិត្តទុកដាក់ផ្ចង់អារម្មណ៍ឲ្យកុំឲ្យវាបែកឲ្យវាមូលទាំងរៀននៅជាមួយលោកគ្រូក្តីទាំងរៀននៅស្វ័យសិក្សានៅផ្ទះខ្លួនឯងក្តីហើយអ្នកដែលចេះប្រកបអ្នកចេះបកែគឺគេបកែនៅផ្ទះឯងមានបកែមករៀនមួយគ្រូរៀនមួយគ្រូបានតែមួយយល់ទេតែបកែស្រិចប្រកបពជាគឺនៅផ្ទះត្រូវចាំប៉ណ្ណឹងអញ្ចឹងយប់ឡើងត្រូវដាក់កាលភាករៀននៅផ្ទះយល់ទេអញ្ចឹងថ្ងៃនេះលោកគ្រូចូលជំពូកទី1បាទជំពូកទី1អ្នកនេះមើលសិនជំពូកទី1គឺជំពូកទី1តាក់ម៉ូឌីណាឌីណាមិកបាទច្បាប់ទី1តាក់ម៉ូឌីណាមិកនៅក្នុងច្បាប់ទី1តាក់ម៉ូឌីណាមិកលោកគ្រូសុំបញ្ជាក់តិចនៅក្នុងជំពូកនេះមានមេរៀនដែលតកតងជាមួយនឹងគីមីបាទមានតកតងមួយគីមីដូចជាមានម៉ាស់អង្គធាតុ
ម៉ាស់ម៉ូលម៉ាស់ម៉ូលេគុលចំនួនម៉ូលចំនួនម៉ូលេគុលលក្ខណៈរៀបចំខ្លួនហើយអស់ហើយរៀបចំខ្លួនហើយរៀបចំខ្លួនហើយនៅអឺរៀបចំខ្លួនហើយកុំនិយាយញោតែនិយាយញោគឺមិនដឹងលោកគ្រូយើងអីទេតោះនេះមុនលោកគ្រូមកត្រូវឃ្លៀររឿងអស់កុំលោកគ្រូចាប់ដើមយើងនៅតែមានរឿងមិនទល់សង្ស័យតែអញ្ចឹងយើងស្ដាប់អត់បានទេអញ្ចឹងគ្រូសុំយកលោកគ្រូសុំរំលឹកអ្វីដែលតាក់ទងជាមួយរូបវិទ្យារបស់លោកគ្រូណាបាទលោកគ្រូសុំរំលឹកឡើងវិញបន្តិចពីបាទទំហំខ្លះបាទរំលឹកអឺដោយសារវាជាប់ជាមួយគីមីវាជាប់មួយគីមីជាប់ម៉ាស់ម៉ូលេគុលម៉ាស់ម៉ូលពួកស្ដាប់ឲ្យបានម៉ូលហើយម៉ូលេគុលដូចគ្នាអត់ទេមួយម៉ូលមានម៉ូលេគុលប៉ុន្មានមួយម៉ូលមានម៉ូលេគុលច្រើនណាស់អញ្ចឹងបាទបងនេះត្រូវចាំមួយម៉ូលមានម៉ូលេគុលរហូតដល់ចំនួន NA ដែល NA ហ្នឹងគេហៅចំនួន Avogadro កាត្រូគឺ 6.02 គុណនឹង10សេគុណ23ពីដើមអត់ដាក់ខ្នាតឥឡូវដាក់ខ្នាតម៉ូលេគុលក្នុងមួយអីក្នុងមួយម៉ូលម៉ូលសុំសេជាភាសាបារាំងទៅម៉ូលអញ្ចឹងមានថាមួយម៉ូលមានម៉ូលេគុលប៉ុណ្ណឹងមួយម៉ូលបាទមួយម៉ូលបងនេះត្រូវចាំមានម៉ូលេគុលប៉ុន្មានមានម៉ូលេគុលចំនួនប៉ុន្មានចំនួនប៉ុន្មាន 6.02 គុណនឹង10សេគុណប៉ុន្មាន23មួយម៉ូលគឺមានម៉ូលេគុលប៉ុណ្ណឹងអញ្ចឹងកុំឲ្យច្រឡំម៉ូលនិងម៉ូលេម៉ូលេគុលដូចយើងនិយាយលេងនឹងភាសាក្រៅចឹងអត់ថាកុំឲ្យច្រឡំពាក្យក្រូចមួយឡូនិងក្រូចមួយអីមួយផ្លែក្រូចមួយឡូមានប៉ុន្មានផ្លែបាទ12ផ្លែប្រយ័ត្នគឺក្រូចមួយឡូក្រូចមួយផ្លែដូចគ្នាចឹងមួយម៉ូលមួយម៉ូលេមួយកូលម៉ូលេគុលវាស្រៀងស្រៀងគ្នាបាទណាអញ្ចឹងខ្ញុំសូមរំលឹកពួកយើងឡើងវិញបន្តិច NA នេះហៅថាចំនួន Avogadro ចំនួន Avogadro អញ្ចឹងខ្ញុំសូមបញ្ជាក់នេះចំនួន Avogadro គឺជាចំនួនដែលបញ្ជាក់ឲ្យយើងដឹងពីចំនួនម៉ូលេគុលក្នុងមួយអីមួយម៉ូលតោះណាអញ្ចឹងខ្ញុំសូមបញ្ជាក់ពួកយើងឡើងខ្ញុំរំលឹកឡើងវិញបន្តិចឧទាហរណ៍ដោយសារវាតកតងគីមីណាហើយលោកគ្រូក៏មិនឆ្លៀនពៀននៅខាងគីមីច្រើនដែរគាត់រំលឹកបន្តិចឡោមមកលោកគ្រូតាងគ្រូតាងអឺអំប្របាក់ពេកដាក់អធហ្មងទៅជាម៉ាស់អង្គធាតបាទជាម៉ាស់អង្គធាតបាទម៉ាស់អង្គធាតអង្គធាតណាមួយបាទនេះប៉ិនសម្រាប់មេរៀនយើងសង្កត់ធ្ងន់ទៅលើឧស្ម័នតោះនេះបើលើខ្ញុំនិយាយទូទៅសិនបាទនេះបាទលោកគ្រូនិយាយទូទៅសិនសម្រាប់យើងគឺសំដៅលើម៉ាស់ឧស្ម័នតែលើយើងនិយាយទូទៅទាំងអស់ហ្មងបាទនេះបាទអំជាម៉ាស់អង្គធាតហើយអំតូចនេះជាបាទគ្រូខ្លះគាត់តាំង M0 គាត់ M0 ទៅអត់អីអ្នកខ្លះតាំង M0 បាទណាបាទហើយ M0 គាត់ M0 ទៅអត់អីជាម៉ាស់ម៉ូលេគុលនេះមួយនេះមួយបាទហើយបន្តមកទៀតអាននេះជាចំនួនម៉ូលេគុលជាចំនួនម៉ូលេគុលបាទចំនួនម៉ូលេគុលយល់ទេអានេះម៉ាស់ម៉ូលេគុលនីមួយៗនេះចំនួនម៉ូលេគុលហើយអំធំនេះលោកគ្រូសុំបញ្ជាក់ទីអំធំជាម៉ាស់ម៉ូលម៉ាស់ម៉ូលគ្រូសុំម៉ាស់ម៉ូលគ្រូសុំសេជាភាសាបារាំង MOL ម៉ាស់ម៉ូលហើយបន្តមកអំតូចជាចំនួនអីជាចំនួនម៉ូលចំនួនម៉ូលបាទស្គាល់ចំនួនម៉ូល1ម៉ូល2ម៉ូល3ម៉ូលបាទណា
តោះនេះបាទគុំច្រឡំចំនួនម៉ូលលូសំយ៉ែតគុំច្រឡំចំនួនម៉ូលនិងចំនួនម៉ូលម៉ូលេគុលយល់ទេអញ្ចឹងគូសុំរំលឹកពួកយើងឡើងវិញទៀតអញ្ចឹងយើងបានប្រហែលជាយើងធ្លាប់ដឹងហើយយើងបាទយើងបានទី1លូសំបញ្ជាក់តិចចំនួនម៉ូលេគុលអាននេះស្មើអីស្មើម៉ាស់អង្គធាតុបាទចែកនឹងម៉ាស់អីម៉ូលេម៉ូលេគុលអមតូចក៏បានអមអីក៏បានអត់អីបើតាងអមតូចអមតូចទៅអត់អីទេកូនអត់មានបញ្ហាអីទេអាហ្នឹងការតាងរបស់យើងតាប្រកបភីច្រើនគេតាងស្អីឥឡូវសម្រាប់ចិត្តថាម៉ាស់អង្គធាតុ CM ortho ចុះ ortho អង្គធាតុណាយកម៉ាស់អង្គធាតុស្ដាប់លោកយកម៉ាស់អង្គធាតុចែកឲ្យម៉ាស់ម៉ូលេគុលឃើញចំនួនម៉ូលេម៉ូលេគុលដូចយើងនិយាយសាមញ្ញមកយកម៉ាស់ក្រូចមកកាឆេស្ដាប់សិនយកម៉ាស់ក្រូចមកកាឆេចែកម៉ាស់ក្រូចមកផ្លែឃើញចំនួនអីដឹងឃើញចំនួនអីហ៎យកម៉ាស់ក្រូចមកកាឆេចែកម៉ាស់ក្រូចមកផ្លែឃើញអីចំនួនផ្លែក្រូចមិនដឹងហ៎យកម៉ាស់ក្រូចទាំងអស់ចែកម៉ាស់ក្រូចមកផ្លែឃើញចំនួនផ្លែក្រូចក្នុងកាឆេមានផ្លែក្រូចមិនហ្នឹងថាចេះឧទាហរណ៍ក្រូចមកកាឆេហ្នឹងឧទាហរណ៍50គីឡូក្រាមក្រូចមកកាឆេ50គីឡូក្រាមក្រូចមួយផ្លែតែ 0.1 គីឡូក្រាមទូចង់ដឹងថាតើក្នុងមកកាឆេមានក្រូចប្រហែលយក50គីឡូក្រាមចែកប្រហែលណា0.1 គីឡូក្រាមគឺចំនួនផ្លែក្រូចយាយចំយើងនិយាយទៅទៅអត់ទៅយកតម្លៃសរុបអីមួយចែកតម្លៃមួយឯកតាយកតម្លៃសរុបផ្សេងមួយចែកតម្លៃមួយឯកតាគឺចំនួននៃឯកតាគឺចំនួនឯកតាបានទេបងយកតម្លៃសរុបចែកតម្លៃមួយឯកតាគឺចំនួនឯកតាមិនគិតតែម៉ាស់ទេសុំចេះឥឡូវមកថាក្រូចមកកាឆេថ្លៃឧទាហរណ៍ណាក្រូចមកកាឆេថ្លៃ500,000តែដឹងថាក្រូចមកផ្លែថ្លៃតែ1000រៀលទេហើយចំនួនផ្លែក្រូចយ៉ាងម៉េចនេះតម្លៃទាំងអស់500,000ចែកតម្លៃមួយផ្លែក៏ឃើញចំនួនឯងផ្លែក្រូចយល់ទេតើណាឬក៏យើងនិយាយចេះវិញលក់ក្រូចមកកាឆេចំណេញ200,000ក្រូចមកកាឆេលក់ទៅចំណេញ200,000ប៉ះដឹងថាលក់ក្រូចមកផ្លែចំណេញតែ100រៀលទេអញ្ចឹងរកចំនួនផ្លែក្រូចមិនយកអីប្រាក់ចំណេញទាំងអស់ប្រាក់ចំណេញទាំងអស់ចែកហ្នឹងឯងប្រាក់ចំណេញយ៉ាងម៉េចមួយឯងមួយផ្លែទៅឃើញចំនួនយ៉ាងម៉េចផ្លែក្រូចដូចគ្នាមិនចាំអាចតែគិតតាមម៉ាស់ឯណាតោះនេះគិតតាមប្រាក់ចំណេញក៏បានក៏ឃើញចំនួនផ្លែក្រូចយកប្រាក់ចំណេញសរុបទាំងអស់ចែកប្រាក់ចំណេញក្នុងមួយឯងមួយផ្លែក៏ឃើញចំនួនផ្លែក្រូចដែរអានេះដូចគ្នាអញ្ចឹងយកម៉ាស់ទាំងអស់ម៉ាស់អង្គធាតុចែកនឹងម៉ាស់របស់ម៉ូលេគុលនីមួយៗឃើញចំនួននៃម៉ូលេគុលអញ្ចឹងអត់មានអីទេកូនតែគេអញ្ចឹងបន្តទៀតអញ្ចឹងយើងអាចអោម៉ាស់អង្គធាតុធ្វើម៉េចម៉ាស់អង្គធាតុសាក់ម៉ូលេម៉ាស់ឲ្យអង្គធាតុស្មើម៉ាស់អង្គធាតុស្មើនឹងអីបាទស្មើនឹង m គុណនឹងអី n ស្អីចឹងបានទេណ៎នេះដឹងអង្គធាតុនឹងមានប្រមាណម៉ូលេគុលហើយដឹងម៉ាស់ម៉ូលេគុលមួយមួយគុណទៅឃើញបាទដូចគ្នាបងនេះជួយមើលជាអិនតូចចំណៃអិនតូចយកម៉ាស់ឲ្យអង្គធាតុម៉ាស់អង្គធាតុចៃអីម៉ាស់ឲ្យម៉ាស់ម៉ូល
យកម៉ាស់អង្គធាតចៃម៉ាស់មូលមិនឃើញចំនួនអីចំនួនមូលអបអាយចេះវិញយកម៉ាស់ក្រូចមកកឆេចៃម៉ាស់ក្រូចមកផ្លូនឃើញចំនួនអីផ្លូនចុះបើយកម៉ាស់ក្រូចមកកឆេចៃម៉ាស់ក្រូចមកឡូឃើញចំនួនអីចំនួនឡូយល់ទេឲ្យទៅយកទំហំអ្វីមួយចែកនឹងទំហំមួយមួយឯកតាឃើញចំនួនឯកតាហ្នឹងយកម៉ាស់ក្រូចមកកឆេចែកម៉ាស់ក្រូចមកផ្លូនឃើញចំនួនផ្លូនមកកឆេមានក្រូចប៉ុន្មានផ្លូនចំណោទណទី3ពីដើមចំណោទណទី3ប្រកបដោមកម៉ូម៉ូលេគីលខ្ញុំចាំតោះនេះបើយកម៉ាស់ក្រូចមកកឆេចែកម៉ាស់ក្រូចមកឡូឃើញចំនួនអីឃើញចំនួនអីកូនចំនួនឡូមិនចឹងតោះនេះអានឹងគិតតាមម៉ាស់បាទឥឡូវចូលមិនគិតតាមម៉ាស់ហើយគិតតាមថ្លៃវិញបានអត់យកតម្លៃក្រូចមកកឆេចែកឲ្យតម្លៃក្រូចមកឡូឃើញចំនួនឡូដែរតាមិនចឹងហ៎យកតម្លៃក្រូចមកកឆេចែកតម្លៃក្រូចមកឡូឃើញចំនួនឡូដែរតាកូនយល់ទេអឺមានស្អីខ្ញុំថាដូចជាមិនជាបញ្ហាខ្ញុំចង់ចេះចង់ឲ្យពួកយើងរៀនហើយអឺខ្ញុំចង់អញ្ចឹងឲ្យពួកយើងរៀនហើយយើងយល់យើងមើលតិចចាំហ្មងមានស្អីខ្ញុំចង់ឲ្យពួកយើងយល់ច្រើនយើងនៅក្នុងថ្នាក់ហើយយើងទៅផ្ទះមើលឡើងវិញអាចបន្តិចតិចទៅប៉ានេះអត់មានបាច់បន្តិចទេតោះនេះអឺមានស្អីតោះនេះឡោមកតែយើងនិយាយចេះវិញលក់ក្រូចមកកឆេមិញតែចំណេញ20ម៉ឺនណាជួលលក់ក្រូចមកឡូចំណេញតែ5,000ទេយល់ទេយកប្រាក់ចំណេញទាំងអស់ចែកប្រាក់ចំណេញក្នុង1ឡូມັນឃើញចំនួនអីចំនួនឡូដែរតើកូនមិនចាំបាច់យកម៉ាស់ក្រូចមកកឆេចែកម៉ាស់ក្រូចមកឡូឲ្យយកប្រាក់ចំណេញក្រូចមកកឆេចែកប្រាក់ចំណេញក្រូចមកឡូក៏ឃើញចំនួនដែរចំនួនឡូដែរហើយចុះបើលក់ទៅវាខាតវិញក៏ចឹងដែរអបថាលក់ក្រូចមកកឆេខាត100,000លក់ក្រូចមកកឆេខាត100,000ណាតែដឹងតែលក់មកឡូខាតអស់តែ2,000ទេយល់ទេយកប្រាក់ខាតទាំងអស់ចែកប្រាក់ខាតក្នុង1ឡូក៏ឃើញចំនួនឯងចំនួនឡូក្រូចទៅក្នុងវិឆេងណាយល់ទេមែនទេអ៊ីស៊ីមានតែយេណែតោះនេះដូចជាមិនបញ្ហាឯណាគិតតិចទៅគិតតិចទៅណែអីគេទៅអីគេហេយល់ទេអត់អីទេអូខេអញ្ចឹងនៅអានេះអាចសេមិចបានទៀតបាទអាចសេមិចបានទៀតម៉ាស់អង្គធាតឃើញទេម៉ាស់អង្គធាតស្មើអីមិនស្មើអីនឹងអំធំគុណអីអានបាទខ្ញុំឲ្យបាក់ចែកនេះម៉ាស់បងអង្គធាតមួយដាក់អំអធអញ្ចឹងទៅយល់ទេបងអង្គធាតជាឧស្ម័នដាក់ម៉ាស់ឧស្ម័នអញ្ចឹងក៏បានបងនេះមើលមួយទៀតយ៉ាងម៉េចជាងអាចសេមិចទៀតបានចំនួនម៉ូលេគុលក្នុង1ម៉ូលមានប៉ុន្មានម៉ូលេគុលមាន NNA 1ម៉ូលវិញ1ម៉ូលមាន NNA ម៉ូលេគុលមានប៉ុណ្្នឹងយល់ទេជាងអាចសេ N ហ្នឹងស្មើនឹងអី N តូចគុណ N អីគុណ NNA ចេះបានទេសេចឹងបានទេ1ម៉ូលមាន NNA ម៉ូលេគុលជាអន្តូចម៉ូលមិនយកអន្តូចគុណអណាមគឺចំនួនឯងចំនួនម៉ូលបាទឬក៏យើងអាចសេចឹងក៏បានគុណអាចសេចឹងក៏បានអន្តូចស្មើនឹងអី
អិនធំលើអិននេះអិនអាក៏ឃើញចំនួនម៉ូលដែរបាទនេះនិយាយឡើងវិញម៉ូលឯម៉ូលគេលក្ខណៈធំជាងម៉ូលធំមកម៉ូលមានម៉ូលគេរហូតដល់ 6.02 គុណ 10.23 យល់ទេអបមាខ្ញុំនិយាយខ្ញុំនិយាយលេងថាដោយអមថានេះមកម៉ូលនេះមួយម៉ូលបាទនេះមួយម៉ូលអូខេយល់ទេអានេះម៉ូលេគុលនេះម៉ូលេគុលនេះម៉ូលេគុលសុទ្ធណាស់នឹងម៉ូលេគុលបាទម៉ូលេគុលក្នុងហ្នឹងអានេះសិម៉ូលេគុលនេះម៉ូលេគុលមានចំនួនប៉ុន្មានពួកហ្នឹង6.02 គុណ 10.23 អូថែម0ហ្នឹងប្រហែលឯងអញ្ចឹងលោកសុំចេះនេះស្អីនេះទូទូចស្អីម៉ូលេម៉ូលេគុលលែងញែកដាច់នៅរវាងម៉ូលនិងម៉ូលេគុលញែកដាច់នៅលែងច្រឡំហ្នឹងណាអូខេលែងច្រឡំលែងច្រឡំអញ្ចឹងម៉ូលធំណាស់ដល់ម៉ូលគេទុយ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 ហ្នឹងហ្នឹងយល់ទេដូចយើងនិយាយថាដូចយើងនិយាយយើងនិយាយលេងណាយើងនិយាយលេងអមថានេះដូចជាអមថានេះក្រូចដល់នេះអឺអញ្ចឹងចុះអានេះដែលយើងនិយាយថាក្រូចមួយអី1ឡូចារីក្រូចមួយអីបាទត្រូវអានេះក្រូចមួយផ្លែក្រូចមួយផ្លែយល់ទេបងប្អូនអញ្ចឹងក្រូច1ឡូមិនមែនក្រូច1ផ្លែក្រូច1ឡូប្រហែលផ្លែ210ផ្លែ12ផ្លែដូចយើងនិយាយមួយម៉ូលមិនមែនមួយម៉ូលគីលទេមួយម៉ូលមិនមែនមួយម៉ូលគីលទេគឺ NA ម៉ូលទេអណាម៉ូលេគុលអូខេប៉ណ្ណឹងមានអីហ៎មានបញ្ហាយ៉ាងនេះខ្ញុំជឿថាយើងប្រហែលជាមិនជាពិបាកស្មុគស្មាញពេកទេយើងត្រៀមខ្លួនប្រយុទ្ធយើងកុំចាំដល់ថ្ងៃទឹកចូលច្រមុះហើយបានយើងប្រឹងហើយហើយសុំទោសអានេះបើយើងតាំងខុសពីហ្នឹង M0 ក៏ M តអីណាបានទេខ្ញុំឃើញគ្រូខ្លះគាត់តាំង M0 អូតាមហ្នឹងទៅដូរតាមហ្នឹងទៅកុំឲ្យងាប់កាឡារបស់ឲ្យតាំងណាបាទរបស់រិតតាងរបស់រិតតាងមើងងប់កាឡាគឺគេគាត់តាងម៉ាស់អង្គធាតអឹមទៅទេដល់ម៉ាស់ម៉ូលគេគាត់តាងអឹមហ៎អឹម0ពូលេមីកុំឲ្យវាជន់នេះតាងមានអីតាអឹមព្រីមអឹមសង្ងគេគាត់អីនេះគាត់បញ្ហាដែរប៉ិនគាត់ឲ្យយើងកុំឲ្យវាទៅតែឯងពេកយល់ទេតាមលំនាំមួយគេមួយឯងណាតោះនេះអមមកដូចរេសង់គេតាងអែអញ្ចឹងណាយើងអែគេទៅបើអែច្រើនអែអងអែឌឺអែព្រីមអែសង្ងអញ្ចឹងទៅកុំអីរេសង់គេតាងអែគ្រប់គ្នាអញតាង XYZ អាហ្នឹងវាទៅជារឿងមួយដែលវាជាបានវាមិនខុសទេយល់ទេប៉ិនកុំឲ្យវាវែងគេអ្នកមើលវែងគេអ្នកមើលវែងគេអ្នកកែអូខេមិនដែរវិញអត់អីទេហើយយើងធ្លាប់រៀនអស់នៅធ្លាប់ហើយយល់ទេបែរជាមិនបញ្ហាហើយរំលឹកមួយទៀតបូនីត្រូវចាំគឺរំលឹកដែរតកតងជាមួយនឹងសម្ពាធឆ្នាំសម្ពាធណាខាត់សម្ពាធខ្ញុំជឿថាពួកយើងអាចនឹងភ្លេចខាត់សម្ពាធខាត់សម្ពាធលោកសុំបញ្ជាក់គិតច្រើនគិតជាប៉ែប៉ាស្កាល់ជួនកាលទីគេគិតជាអាត់អាត់ម៉ូស្វែរជួនកាលទីគេអាចគិតជាបាហើយខាត់សម្ពាធវាមិនមែនធំតូចជាងគ្នា10ដងទេយល់ទេបាទមិនមែនធំតូចជាងគ្នា100ដងវាធំតូចជាងគ្នាវាអត់ទៀងវាទៅតាមជាងបំលែងពីខាត់មួយទៅខាត់មួយទៀតបានទេបាទជួនកាលគេវាស់ទសរបារតកាលណាសម្ពាធបាយកាគឺស្មើនឹងកម្ពស់បារត
នុងបារម៉ែតឡើងបាន76ឬក៏700ប្រហែល700មិន76ឬ700មិន76សង់ទីម៉ែត្របារ៉តឬ760មីលីម៉ែត្របាបារ៉តតែឃើញអាហ្នឹងឯងបងអាហ្នឹងសម្ពាធបរិយាកាសអាហ្នឹងស្មើមួយអាតម៉ូមួយអាតម៉ូស្វែកនេះមួយអាតម៉ូស្វែហើយមួយអាតម៉ូស្វែនេះចាំនេះប្រហែលប៉ាស្កាល ប្រហែល 10.5 តាមបិទវាលើសនឹងបន្តិច 1.013 1.013 គុណនឹង 10.5 ប៉ាស្កាល ដល់ 1.013 ឃើញទេអញ្ចឹងខ្ញុំសូមបញ្ជាក់នេះបាទនិយាយពីរំលឹកពីខ្នាតសម្ពាធម្ដងរំលឹកខ្នាតសម្ពាធយល់ស្អីសម្ពាធគេសេះជាងរត់បើលោកគ្រូជួយចិត្តសេះជាងរាយសមោជាងពោបាទកាលណាលោកគ្រូឈោគុំមកឈោលោកគ្រូឈោលើក្តារមកផ្ទាំងអញ្ចឹងណាទម្ងន់លោកគ្រូទម្ងន់ជាកម្លាំងសង្កត់លើផ្ទៃហ្នឹងកាលណាលោកគ្រូយកកម្លាំងទម្ងន់លោកគ្រូចែកនឹងកាលាផ្ទៃអាហ្នឹងឃើញកម្លាំងសង្កត់ក្នុងមួយខ្នាតអីផ្ទៃយល់ទេអាកម្លាំងសង្កត់ក្នុងមួយខ្នាតទីហ្នឹងគេឲ្យឈ្មោះហៅថាសំសម្ពាធអញ្ចឹងស្អីទៅសម្ពាធជាកម្លាំងដែលមានអំពើលើអង្គធាតុមួយក្នុងមួយខ្នាតមួយខ្នាតទីឧទាហរណ៍ថាឥឡូវឧទាហរណ៍កម្លាំង F បាទកម្លាំងខ្ញុំសេកាត់ F តើនេះបាទសង្កត់កែងទៅលើផ្ទៃ A ណាមួយសង្កត់ទៅលើផ្ទៃ A ណាមួយសង្កត់កែងស្គាល់សង្កត់កែងទេបាទសង្កត់ចេះអត់កែងទេសង្កត់ទេសង្កត់យ៉ាងម៉េចកែងគាត់ទេកែងគាត់ប្រឆាត់ចេះអត់កែងទេណាគាត់កែងសង្កត់កែងលើផ្ទៃបាទលើផ្ទៃបងជួយមើលលើផ្ទៃអាណាមួយណាមួយណានោះនិយមន័យសម្ពាធណាយើងធ្លាប់ឃើញហើយនិយមន័យសម្ពាធលោកសំបញ្ជាក់ទីសម្ពាធគេតាំងដល់ស្រអីប៉េអឺទម្ងន់ក៏ប៉េដែរអញ្ចឹងក្នុងការតាំងប្រយ័ត្នបរិមាណចលនាក៏ប៉េទៀតប៉ុន្តែបរិមាណចលនាយើងអាចតាំងប៉េតូចបានប៉ុន្តែទម្ងន់អត់ទេអញ្ចឹងប្រយ័ត្នច្រឡំគ្នាអាហ្នឹងឯងស្មើ F លើ F លើ A អឺលោកគ្រូសុំបញ្ជាក់ពួកយើងឡើងវិញបន្តិច F ចិត្តជាអីបាទ F ខ្នាតគិតជា Newton ជា A កាលាផ្ទៃគិតជាម៉ែត្រការ៉េក្នុង S កាលាផ្ទៃម៉ែត្រការ៉េតើនេះមេតបានម៉ែត្រគីបយល់ទេផ្ទៃការ៉េផ្ទៃវា2វិមេតផ្ទៃវា2វិមេតការ៉េហើយដល់មេតវាបានវា3វិមេតបានវាទៅជាគីបលោកសុំជែកពេលនឹងពេលគិតជាពេលជាអីហ៎ Newton លើម៉ែត្រការ៉េអញ្ញូតុនឬម៉ែត្រការ៉េហ្នឹងឯងសុំបូននេះប្រយ័ត្នមែនតើហៅប៉ាសប៉ាស្កាល់បាទហ្នឹងហៅឬប៉ាស្កាល់តាងដល់សពពេឯងពេអាអានថាប៉ាស្កាល់អានប៉ាស្កាល់អញ្ចឹងហ៎អញ្ចឹងគ្រូសុំបញ្ជាក់តិចរឿងខ្នាតសម្ពាធផ្សេងផ្សេងដល់តិចទៀតខ្នាតសម្ពាធផ្សេងផ្សេងដល់តិចទៀតមានបាហើយចាំមួយបាអានេះពហុគុណរបស់ប៉ាស្កាល់ហ្នឹងណាបាទពហុគុណរបស់ប៉ាស្កាល់មានបាមកបា10សួនហ្មង5ប៉ាស្កាល់មកបា
បាលស្មើ105 Pascal ហើយមួយទៀតសម្ពាធបរិយាកាសយើងគឺ1 atmosphere បាទយើងសេអញ្ចឹង atmosphere គឺដូចជា 1.013 គុណនឹង10សេគុណហ្មង5 Pascal យើងជាកាត់អាកតុយនេះចោលបងកាត់អាកតុយចោលវាប្រហែលហ្មងប្រហែល10សេគុណ5ឯប៉ះឯប៉ាស្កាល់ចឹងអានឹងប្រហែលហ្មងដែរ1ឯ1បាអញ្ចឹងមកប៉ាស្កាល់មកបាប្រហែលនេះតោះនេះខុសគ្នាបន្តិចមែនថាវាស្មើនេះវាខុសនេះព្រោះនេះ10សេគុណ5ណា10សេគុណ5បើលុបក្បៀសចោលត្រូវថែម0ហ្មងទៀត2ទៀតថែម02ទៀតចឹងវាខុសគ្នាអស់មក1300ហ៎តោះនេះអញ្ចឹងខ្ញុំសុំអ្នកគេច្រើនចំណាំអញ្ចឹងច្រើនចំណាំប៉ុណ្ណឹងបាទនេះអូខេប្រហែលនេះសញ្ញាប្រហែលគុនប្រហែលបាទពីនេះមិនស្មើបាទនេះពីនេះប្រហែលតោះនេះប្រហែល105 Pascal ប៉ប៉ុណ្្នឹងចុះយើងអត់មានអីទេណែចឹងថ្ងៃក្រោយជួបជួបអីខ្នាតក៏ប្រហែលជាមិនជាបញ្ហាដែរបាទណែតោះនេះមិនហើយរបស់ហ្នឹងយើងសេយើងធ្លាប់រៀនហើយតោះនេះបាទទំហំថេខ្លះបាទទំហំថេខ្លះខ្លះអើលោកសុំរយៈទី1ស្អីដឹងហេចំនួនទី1គេហៅ table span ថេសំដៅ ball span លោកសុំ table span នឹងតាំងទៅស្រោអីហេកាហើយកាសេកាតូចណាគុំច្រឡំកាធំការកាធំកាច្រឡាត់ចាត់ច្រឡំថាមពុលស៊ីនទិកាហើយខ្លាចទីខ្លាចច្រឡំជួងអាចច្រឡំសេថាមពុលស៊ីនទិកជួងអត់ដាក់នេះអត់ដាក់អញ្ចេះវាច្រឡំកាធំអាចសេបេ table span អានឹងប្រហែល 1.38 អូខេ10សុនម៉ាន10សុនដកម៉ាន10 23គិតជាអីគិតជាហ្សូលក្នុងមកកែលហ្សូលកែលវិនណាត្រូវហ៎ហ្សូលកែលវិនអូខេចាំទេពួកខាងនោះតែឃើញអត់ទេហើយបន្តមកទៀតលោកសុំជាតិសៃទៀតថេអូស្មានបរិសុទ្ធទេដល់ទេថេអូស្មានបរិសុទ្ធអែណាបាទថេអូស្មានបរិសុទ្ធថេអូស្មានបរិសុទ្ធអូស្មានបរិសុទ្ធគូសំយាគឺអូស្មានគំរូណាមួយដែលយើងលើកយកមកសិក្សាយើងយកអូស្មានមួយគំរូមកលើកមកសិក្សាគឺអូស្មានបរិសុទ្ធតែបាទហ៎បាទអានេះគឺស្អីដែរអែស្មានប៉ុណ្ណឹង 8.31 បញ្ជាក់នេះវិញ 8.3 ឯង 31 ស្អីដែរជូលក្នុងម៉ូលអង្សាកែលកែលវិនម៉ូលអង្សាកែលវិនហើយមួយទៀតពលនេះចាំចំនួនអវូកាដកាត្រូយើងត្រូវចាំចំនួនអវូកាត្រូពួកនឹងក៏ត្រូវតែរៀនអស់ហ្នឹងកុំផែជាមួយអវូកាដូគឺស្អីអិនឯងអិនអាលោកគ្រូទៅឲ្យមិញឯងស្មើហ្មង 6.0 ហ្មង2
គុណនឹង10សេគុណបាន23សេគុណបូកអានេះសេគុណដកគុណណាគុណ10សេគុណ23ស្អីដែរម៉ូលេគីលក្នុងមួយអីក្នុងមួយម៉ូលដល់ណាអឺអញ្ចឹងយើងចាំអាហ្នឹងទៀតយើងចាំអាហ្នឹងឯអែហ្នឹងឯងអែណាអែតែចាំគឺស្មើនឹងអីកាអីកាបេគុណអានេះអានអាតើនេះតើនេះអឺកាលណាយើងយកទេបលស្មានគុណអានាចេញអីអែប្រយ័ត្នអាហ្នឹងពេលធ្វើលំហាត់យើងដឹងខ្លួនយើងអូខេប៉ណ្ណឹងមានអីទេណាអានេះយើងមើលអានេះ zoom ក្នុងមួយអី zoom ក្នុងមួយកែលវិនអញ្ចឹងហ៎ zoom ក្នុងមួយកែលវិនហើយគុណអានេះជាមួយនេះនេះក្នុងម៉ូលវាទៅជាកែលវិនគុណម៉ូលឬក៏ម៉ូលកែលវិនអត់អីទេងាយទុយទុយបើយើងគុំប្រហែសយើងរៀនយកទៅមើលឡើងវិញដែរតោះណាបាទ physics លោកគ្រូសំយ៉ាសំខាន់ទីមួយគឺបាតុភូតទី2រូបមន្តហើយរូបមន្តនេះត្រូវចេះຂណាតទៀតកូនណាត្រូវចេះបំបែកຂណាតកូនអត់បំបែកຂណាតរឿងបណ្ដោយអមកគេឲ្យមកសង់ទីម៉ែត្រការ៉េវាត្រូវបំបែកទៅម៉ែត្រអីម៉ែត្រការ៉េអត់បំបែកសង់ទីម៉ែត្រការ៉េទៅម៉ែត្រការ៉េខុសនេះឆ្ងាយកុសនេះប្រហែលដងអ្ហ៎សង់ទីម៉ែត្រការ៉េទៅដេសម៉ែត្រការ៉េ10សំដកហ្មងដក2ដល់ដេសម៉ែត្រការ៉េទៅម៉ែត្រការ៉េដក2ទៅឡើងដក9ដក4ខុសនេះ10000ដងយល់ទេខុសនេះ10000ដងចម្លើយចេះប្រយ័ត្នរឿងຂ្នាតមិនសង់ទីម៉ែត្រការ៉េហ្នឹងយើងអត់បែកទៅម៉ែត្រការ៉េខុសបើមានពេលខ្លះក៏ជួនកាលវាអាលើមានភាពបែកភាពយកក៏មានសង់ម៉ែត្រការ៉េភាពយកភាពបែកក៏មានសង់ម៉ែត្រការ៉េយើងអាចបែកស្មូលលើស្មូលក្រោមអស់អាហ្នឹងអត់អីអាហ្នឹងអាខុសចែខុសវាត្រូវវិញអត់អីទេណាបាទបើប្រយ័ត្នអាខ្លះលេងបាទអត់បំបែកចឹងមកយកល្អត្រូវបំបែកទៅណាតើនេះមិនអឺលោកសុំបញ្ជាក់តិចតែប៉ុណ្្នឹងទេដែលតាក់ទងជាមួយរូបវិទ្យាយើងណាហើយយើងថ្ងៃហ្នឹងល្ងាចហ្នឹងយើងយកទៅមើលឡើងវិញបន្តិចតើនេះយកទៅមើលឡើងវិញបន្តិចឲ្យចាំគុំមើលស្រាលថាបន្តិចអញ្ញាត់មើលថាផ្សាយឡើងថែមបន្តិចទៀតខាងផ្សាយឡើងយ៉ាងម៉េចថែមបន្តិចទៀតថែមយូរក៏លិចខ្លួនយើងរើលែងរួចចឹងបានអន្តិចទៅយើងត្រូវបដោះខ្លួនយើងបន្តិចណាអូខេយ៉ាងម៉េចដែរលើមានបងប្អូនណាឆ្ងល់សួរអីអត់ទេហើយຂ្នាតអ្នកនេះហ៊ានចេះមួយហ៊ានចេះបំបែកមួយចេះទាំងអស់ហ៎បំបែកຂ្នាតបាទឧទាហរណ៍ថាអញ្ចឹងឧទាហរណ៍សង់ទីម៉ែត្រទៅម៉ែត្រដកប៉ុន្មានប៉ុណ្ណឹងដក2យល់ទេលោកសុំបញ្ជាក់តិចចេះសង់ទីម៉ែត្រការ៉េសង់ទីម៉ែត្រការ៉េទៅម៉ែត្រការ៉េដកហ្មងបានឡើងដក4លើកជាការ៉េកូនដក4ម៉ែត្រការ៉េជាសង់ទីម៉ែត្រគីបបាទត្រូវហើយនេះគេចេះថាអា1វិមិតដល់2វិមិតលើកជាការ៉េ3វិមិតលើកជាគីបទៅលើកជាគីបទៅឡើងដកហ្មងដក6ម៉ែត្រអីម៉ែត្រគីបហេមួយខ្សែអញ្ចឹងទៅចេះអាអងឌីម៉ងចុងនេះចេះដឺឌីម៉ងស៊ុងចេះទ្រឌីម៉ងស៊ុងយល់ទេប៉ះដល់ហ្នឹងក៏ត្រូវចេះស្វ័យគុណដែរតែយើងចេះស្វ័យគុណដែរតោះនេះស្វ័យគុណលូចង់រំលឹកស្វ័យគុណមុនអញ្ចឹងហ៎ស្វ័យគុណអើរំលឹកស្វ័យគុណតិចបាទថ្ងៃជួបនេះថ្ងៃដំបូង
លោកគ្រូក៏អត់លឿនយើងក៏ត្រូវផ្សំហាត់ផ្សំដែរហើយរំលឹកស្វ័យគុណខ្លះបាទរំលឹកស្វ័យគុណស្វ័យគុណខ្លះខ្លះដែលប្រើញឹកញាប់ប្រើញឹកញាប់អាណាមិនប្រើញឹកញាប់ខ្ញុំអត់បាច់រំលឹកទេណាបាទឥឡូវបងនីមើលស្វ័យគុណបន្តិចជាមួយលោកគ្រូណាទីថាឥឡូវទី1ទី1ណាអបមាថាអាស្វ័យគុណអីអមគុណនឹងអាស្វ័យគុណអីអានអាហ្នឹងស្មើនឹងអីអាស្វ័យគុណអមបូកអីអានអាហ្នឹងព្រើច្រើនណាធ្វើម៉េចមិញឧទាហរណ៍ឥឡូវទីគួរដាក់ឧទាហរណ៍ណាលើឧទាហរណ៍ឥឡូវគួរសុំបញ្ជាក់ទេ10សេគុន3គុណជាមួយ10សេគុនហ្មង2ស្មើ10សេគុនឯង3បូក2អញ្ចឹងទៅ10សុនហ្មងហើយអញ្ចឹងទៅមានអីតោះនេះអត់អីហ៎អូខេឡើយមួយទៀតនេះទីហោទី1ឡើយទីហោទី2 10សេគុនដក3គុណជាមួយ10សេគុនដក2វិញទៅហ្មងវិញ10សេគុនដក3បូកដកហ្មង2អញ្ចឹងទៅ10សុនហ្មងដក5អញ្ចឹងទៅតោះនេះអឥឡូវផ្សេងទៀតឥឡូវ10សេគុន5គុណ10សេគុនដក2ទៅឃើញហ្មងបាទ10សុន5បូកដក2អញ្ចឹងឃើញ10សុនហ្មងប៉ុណ្្នឹង3អូខេចេះបាត់ហើយមានអីគេទៅរលហ្មងហ្នឹងអត់មានអីញញឹមទេតោះនេះអូខេឥឡូវបន្តមកទៀតរូបមន្តទី2បងជួយមើលសិនអបមាថាអាស្វ័យគុណអមណាលើអីបាទអាស្វ័យគុណអីអានអានទៅស្មើនឹងអីអាស្វ័យគុណអមដកអីដកអានហ្នឹងទៅបាទអញ្ចឹងបាទអញ្ចឹងអត់មានអីទេណាឧទាហរណ៍ទៅឧទាហរណ៍អញ្ចឹងទៅឧទាហរណ៍អញ្ចឹងទៅឧទាហរណ៍ថា10សៃគុណយើងចូលចិត្ត10តាមមិនមែនចាំបាច់គោល10ទេគោល5គោល3គោលអីក៏ត្រូវដែរណាបើភិកច្រើនយើងជឿនច្រើនប្រើគោល10ហើយបាទ10សៃគុណនេះ5លើ10សៃគុណហ្មងប៉ុណ្្នឹង10.2ចាឧទាហរណ៍ណាអញ្ចឹងស្មើមិនខ្ញុំសៃគុណ3 10សៃគុណ5ដក2អញ្ចឹងយើងដាក់តាមរូបមន្តណាបានណាបើយើងថ្នាក់ធំធំឯងដាក់យកទៅបានណាអូខេថ្ងៃក្រោយគុំនៅកន្លែងអញ្ចឹងណាទៅ10សេគុនប្រហែលប៉ុណ្្នឹង3ទៅអត់អីទេតោះនេះអានឹងសិនតែពួកស្វ័យគុណដែលយើងប្រើញឹកបាទលើគ្រូសុំមកខាងនេះវិញបាទស្វ័យគុណដែលយើងប្រើញឹកទីហោមួយទៀតទីហោ10សេគុនប្រហែលដក5ចែ10សុនដកហ្មងណាដក2អញ្ចឹងស្មើនឹង10សុនដកហ្មងដក5ដកដក2អញ្ចឹងហ៎ចឹងស្មើ10សុនហ្មងណាបាទ10សុនដក3អញ្ចឹងទៅទៀតហ្មងណាបាទលើទៀតថា10សុន5
លើ10សេគុណដក2ស្មើបានដែរ10សេគុណ5ដកដក2ហ្នឹងបានទេខ្ញុំដាក់ឲ្យត្រូវតាមរូបមុនឡើង10សេគុណបាន7យើងដាក់នេះយកគួរដាក់នេះយកតោះនេះ2ហ្នឹងគេជួយចិត្តប្រើញឹកមានទៀតមិនមែនប៉ុណ្្នឹងទេបាទរូបមុនទី3ដឹងទេរូបមុនទី3យ៉ាងម៉េចដែរស្វ័យគុណនៃស្វ័យគុណអបមាថាអាស្វ័យគុណយ៉ាងម៉េចដែរអំនៃអីអានហ្នឹងស្មើអីអាស្វ័យគុណអំគុណអីគុណអានយ៉ាងហ្នឹងតោះមិនអឺគុណយោយើងឧទាហរណ៍ដូចជាស្អីឧទាហរណ៍ដូចស្អីទីហោ10សេគុណ3ហើយលើកជាការការ៉េអញ្ចឹងឡើង10សេគុណប៉ុន្មាន3គុណអី2ទៅ10សេគុណប៉ុន្មានប៉ុណ្្នឹង6តោះនេះបាទមួយទៀត10សេគុណដក3លើកជាការ៉េឡើង10សេគុណប៉ុន្មានដក3គុណប៉ុន្មានទេប៉ុណ្្នឹងគុណ2ឡើង10សេគុណដកប៉ុន្មានដក6គុណយោហ្មងបាទនេះគុណយោទៅអត់អីទេនេះទៀតគឺស្អីអត់ទៀតអឺ10សេគុណដក3ហើយដកប៉ុន្មានទៀតដក2អញ្ចឹងទៅ10សេគុណហ្មងដក3គុណហ្នឹងឯងដក2ឡើងប៉ុន្មានហ្នឹង10សេគុណ6ទៅស្វ័យគុណគុណនេះទៅនេះដក3គុណដក2ដកដកបូក3គុណ2ហ្មង6តោះនេះអត់អីពួកហ្នឹងឯងអញ្ចឹងអ្នកនាងរៀននេះទៅមើលឡើងវិញរបស់ហ្នឹងអឺទូបីតាក់តងស្រ័យគុណទូបីគេឲ្យកាស៊ីយ៉ូយើងក៏យើងមិនដឹងធ្វើម៉េចដែរកាស៊ីយ៉ូក៏ដូចក៏មិនដឹងធ្វើម៉េចស្រ័យគុណអញ្ចឹងមានតែគិតមាត់គិតដៃតោះណាបាទហើយមួយទៀតពួកនាងចាំឧទាហរណ៍ទី4ក៏គេចូលចិត្តប្រើច្រើនដែរឧទាហរណ៍ទី4អឺសំទោសរូបមុនទី4រូបមុនទី4ដឹងអីរូបមុនទី4រូបមុនទី4រឹសរឹសអាស្វ័យគុណអំរឹសទីអីអានអានេះសំទោសអានេះត្រូវដាក់លក្ខខណ្ឌអាអាចពួកអាជួនកាអាចអវិជ្ជមានជួនកាទៅរួចទេយល់ទេបើជួនកាអាធំជាងសូន្យបើអវិជ្ជមានទៅអានេះស្មើនឹងអីអំអាអាស្វ័យគុណអីអំអំចែកអីអានអូខេអំចែកអានអឺលោកគ្រូសុំបញ្ជាក់ពួកយើងឡើងវិញបន្តិចអឺខ្ញុំឲ្យស្វ័យគុណតាមលំដាប់របស់ខ្ញុំអានេះឃើញស្វ័យគុណសេគុណបូកគ្នាឃើញទេសេគុណបូកគ្នាបន្ទាប់មកស្វ័យគុណយ៉ាងម៉េចដកគ្នាបន្ទាប់នេះសេគុណយ៉ាងម៉េចគុណនេះស្វ័យគុណគុណនេះហើយសេគុណយ៉ាងម៉េចចែកចែកគ្នាបានត្រូវចាំឧទាហរណ៍ឧទាហរណ៍យ៉ាងម៉េចទីហោថាឬ10សេគុណអី10សេគុណមិន6ហ្នឹងស្មើប៉ុន្មាន10សេគុណអីអានេះឬទីប៉ុន្មាននេះឬទីប៉ុន្មានតើកាលណាអត់ដាក់ឬទី2ទៅចាំអត់ដាក់ទៅទេគឺឬទី2ចឹងស្មើប៉ុន្មាន6អំចែកឲ្យអិនគឺមិន2ចឹង10សេគុណប៉ុន្មានប៉ុណ្ណឹង3ហើយបន្តមកទៀតយ៉ាងម៉េចទៀតបន្តមកទៀតរឹសប្រមាណ
10 second ប៉ុន្មានដែរដក6បាទរឹសទីប៉ុន្មាន3ស្មើនឹងអី10 second ដកប៉ុន្មានដក6ចែកប៉ុន្មានពូនោះចែក3ចឹងឃើញប៉ុន្មានដែរ10 second ដកប៉ុន្មានដក2បាទនេះអត់អីពូនឹងហ៎អូខេហ្នឹងហើយយល់ប៉ុណ្្នឹងទៅអត់អីទេអីមួយទៀតស្វ័យគុណកាលណាយើងលើកក្រុមទៅលើដូរសញ្ញាស្វ័យឯងស្វ័យគុណបាទអស់ហ្នឹងយើងត្រូវចាំដែរអមថាអាស្វ័យគុណយ៉ាងម៉េចអមបេទៅយ៉ាងម៉េចមួយលើអាស្វ័យគុណប៉ុណ្ណេះដកអមយ៉ាងទៅយល់ទេអត់អីទេតើទេអូនស្វ័យគុណពីក្រុមឡើងលើពីលើចូលក្រុមដោសញ្ញាស្វ័យគុណដល់ទេអឺមានអីទេទីហោ10សេគុណដក3យើងអាចសេហ្មង1លើ10សេគុណហ្មង3ហ្នឹងទៅទីហោ10សេគុណ5យើងក៏អាចសេ1លើ10សេគុណដកប៉ុន្មានដក5ហ្នឹងទៅបាទនេះអត់អីទេណាប៉ុណ្ណឹងខ្ញុំប្រាប់តិចឌីឡេខ្លះគេចាំបានពីដើមតិចជាការ៉េពី11ទៅ16លោកគ្រូឧទាហរណ៍ឯណាអានេះយើងរៀនចាំណាការ៉េពី11ការ៉េ12ការ៉េចុចចុច18ការ៉េ19ការ៉េហ្នឹងបានដែរការ៉េលេខ2ខ្ទង់ឯងគេឲ្យយើងគិតមកទៅទេមិនបាច់នេះគេទេអានេះគេហៅគេច្រើននិយាយលេខអានេះគេហៅលេខចុងហើយលេខខាងចុងអានេះខាងលេខខាងមុខលេខដើមយល់ទេឬលេខបាទឥឡូវគេថាលេខមុខចុះអានេះលេខចុងលេខខាងមុខបាទណាការ៉េហ្នឹងបានពី11ទៅ19គេគិតមាត់ទៅទេគេថាម៉េចថាម៉េចអឺអាចុងនេះគេឲ្យធ្វើប្រមាណទី2ដងគុណម្ដងបូកម្ដងហើយតម្លាក់លេខអីតម្លាក់លេខមុខលោកគ្រូធ្លាប់ឃើញហ៎ធ្លាប់ឃើញហ៎អញ្ចឹងហ៎អូខេដូច11ការ៉េ11ការ៉េលោកគ្រូប្រាប់តិចអានេះលេខចុងណាយកចុងគុណចុង1គុណ1ចុងបូកចុងឃើញមិនពីរតម្លាក់លេខមុខមកអញ្ចឹងការ៉េ11គឺ120ម៉ាត121អត់ដល់នេះគឺចឹងនេះអាចុងគុណអាចុងធ្វើប្រមាណទីម៉ាត់ដង2ដងអាចុងគុណចុងមិន4អាចុងបូកចុង4ទៀតតម្លាក់លេខមុខស្គាល់ទេអលានេះម្ដងអញ្ចឹងនេះ18ការ៉េឃើញទេនោះវាស្រួលទេនេះ18ការ៉េចុងគុណចុងប៉ុន្មាន64 33ដល់64ណាសេលេខ4តាទុកប៉ុន្មាន6អាចុងបោះចុង16 16និង6 20ប៉ុន្មាន22សេលេខ2តាទុកប៉ុន្មាន2តែឯងមុខ1មកជាមួយ2ឡើងឯង3ណាអញ្ចឹង18ការ៉េវា310ប៉ុន្មាន14 324សុំទោសហើយបន្តមក19ការ៉េអាចុងគុណអាចុងស្មើមិន81សេលេខ1ថាទុកប្រមាណ8ហើយអាចុងបូកអាចុង9បូក9 18 18នឹង8 20ប្រមាណ26សេលេខ6ថាទុកប្រមាណ2តម្លាក់លេខមុខមក3អញ្ចឹង19ការ៉េ361តោះនេះបាទឫសា17អញ្ចឹងទៀតទៅឧទាហរណ៍17មកប្រមាណយើងដាក់ទៅ17ការ៉េស្មើប៉ុន្មាន
មើលចុងបោចុងហ្មងអាចុងគុណចុងហ្មង40ហ្មង39 49តាទុក4អាចុងបោចុង14និង4 18 48តាទុក1ណាលាក់មកមកបាទតោះនេះហើយមួយទៀតការ៉េពីខ្ទង់មាន5កតុយ5ចុងណាការ៉េលេខពីខ្ទង់អមថា15ការ៉េ25ការ៉េសំទុះការ៉េពីខ្ទង់ដែលមានលេខ5ចុងគិតមាត់ទៅទេអានឹងគឺសនុកគិតដែរអានេះយើងអាចចាំបាន15ការ៉េ25ការ៉េម៉េច35ការ៉េ85ការ៉េ90ហ្មង95ការ៉េបានលេខពីខ្ទង់ឯណាអានឹងចេះកាលណាលេខពីខ្ទង់ការ៉េហើយមានលេខ5ក៏ទុយគេសេចេះសេលេខ25ចោលតោះណាសេលេខ25ចោលហើយយក1នេះគុណនឹងអីគុណនឹង2លើវា1លើវា1 2យ៉ាងហ្នឹងបើចឹង1គុណ2ឃើញមិនខ្មិច2អូ25សេហ្មងដែរសេលេខ25ចោលយក2គុណអី3គុណលើវា1ហ្នឹង6តោះនេះអានេះសេហ្មង25ហើយទៅហើយ3គុណ4 10ហ្មង12អានេះតោះនេះអីសេលេខហ្មង25ចោល8គុណ9 7ហ្មង72នេះអានេះសេលេខហ្មង25ចោល9គុណ10ឃើញមិនកៅ90សាក់ចេញកាសសួរផ្ទៀងមើលអានេះអស់នឹងយើងសិតតែយើងអាចចាំទៅហើយលេខលោកគ្រូសុំបញ្ជាក់តិចដូចជាប្រភេទខ្លះគេបំលែងទៅទស្សភាពទស្សភាពខ្លះគេបំលែងទៅប្រភេទពូននេះយ៉ាអបមាថាចេះ1លើ2 1លើ2ស្មើនឹងអី 0.5 បាទដូចគុណ 0.5 គេចែកអំពីមកត្រូវហ៎អត់1លើម៉េច1លើ4 0.25 ហ្មង25យ៉ាងហ្នឹង1លើ4 0.25 ចុះអីម៉េចទៀត1លើ8มันយកអានេះចែកទៀតចែក2ទៀតយ៉ាងនេះចែក2បានអានេះអានេះយកអានេះចែក2ទៀតបាន4លើ8 0.25បាទ125ហ្នឹងអញ្ចឹងជួយកាច់គុណនឹងគុណនឹង 0.125 គឺចែកនឹង8គិតមាត់ទៅទេបានយល់ទេតោះនេះឲ្យចុះ3លើ4ស្មើមិន3លើ4 0.7 ស្មើធំយ៉ាងនេះម្ដង3 0.7 ស្មើ75នេះតោះនេះអមលេខខ្លះប្រហែលណា80គុណនឹង 0.75 ឃើញឃើញមិនយើងអាចសេថា80ហើយគេគុណអញ្ចឹងយើងបំលែងទៅជាប្រភពវិញទៅបំលែងនេះ 0.75 យើងជំនួសវាដោយ3លើ3លើ4នេះសមូលនេះឆ្វាច់មកឃើញហ្មង20ចេះឃើញហ្មង60ហើយយើងគុណនេះរួមរួលធ្វើមាត់ចំអោចំអោចំរួមច្រឡំពេញហ្នឹងទៀតណាតោះនេះអញ្ចឹងបើប្រយ័ត្នមានពេលខ្លះត្រូវអញ្ចឹងបំលែងមានពេលខ្លះគេបំលែងពីទស្សភាពឲ្យទៅជាប្រភពជាពិសេសគុណជាមួយនឹងទស្សភាពគេបំលែងទៅចែកវិញយល់ទេតោះណាជួយកែចែកនឹង 0.5 គេដាក់គុណនឹង2វិញបានយល់ទេ
ត្រឡប់ទៅត្រឡប់មករឿងលេខចឹងអ្នកនេះរៀនធ្វើច្រើនរៀនធ្វើច្រើនចឹងថ្ងៃនេះប៉ុណ្្នឹងចុះណាគ្រូមានការរវល់អូខេប៉ុណ្្នឹង